4 ប្រភេទសត្វដែលអ្នកតែងតែច្រឡំសត្វឆ្អឹងកងគឺជាសត្វដែលមានឆ្អឹងកងខ្នងពួកវាត្រូវបានបែងចែកទៅជា5ថ្នាក់គឺថ្នាក់ថនិកសត្វថ្នាក់ល្មួងថ្នាក់បក្សីនិងថ្នាក់អំភីបប៉ុន្តែប្រភេទសត្វខ្លះយើងភាន់ច្រឡំអំពីថ្នាក់របស់វាតើសត្វទាំងនោះមានអ្វីខ្លះសូមទស្សនាដូចតទៅ1ត្រីបាឡែនទោះបីមានឈ្មោះជាត្រីក៏ដោយប៉ុន្តែវាមិនស្ថិតនៅក្នុងថ្នាក់ត្រីទេគឺវាជាថនិកសត្វជាសត្វដែលចិញ្ចឹមកូនដោយទឹកដោះ2សត្វអន្ទង់ភាគច្រើនអ្នកទាំងអស់គ្នាប្រហែលជាគិតថាវាជាសត្វល្មូនហើយព្រោះឃើញរូបរាងរបស់វាស្រដៀងនឹងសត្វពស់ប៉ុន្តែវាគឺស្ថិតនៅក្នុងថ្នាក់ត្រីនោះទេព្រោះវាដកដង្ហើមតាមរយៈស្រកី3សត្វប្រចៀវអ្នកទាំងអស់គ្នាប្រហែលជាគិតថាប្រចៀវជាសត្វបក្សីហើយមែនទេបើអ្នកគិតដូច្នេះគឺខុសហើយទោះបីជាវាអាចហោះហើរបានដូចបក្សីក៏ដោយប៉ុន្តែវាមិនមែនជាបក្សីនោះទេវាគឺជាថនិកសត្វជាសត្វដែលចិញ្ចឹមកូនដោយទឹកដោះ4សត្វ Penguin តើសត្វ Penguin ស្ថិតនៅក្នុងថ្នាក់មួយណានៃសត្វឆ្អឹងកកអ្នកប្រហែលជាមិននឹកស្មានទេថាសត្វ Penguin គឺស្ថិតនៅក្នុងថ្នាក់បក្សីអ្នកមិនដែលឃើញវាអាចហោះហើរដោយបក្សីផ្សេងទៀតនោះទេអ្នកឃើញវាចុះចាប់ត្រីយ៉ាងស្ទាត់ជំនាញហែលទឹកបានយ៉ាងល្អប៉ុន្តែវាគឺស្ថិតនៅក្នុងថ្នាក់បក្សីចុះសត្វមេអំបៅវិញតើអ្នកគិតថាវាស្ថិតនៅក្នុងថ្នាក់មួយណាសូមខមមិនខាងក្រោម